ពេលខ្លះយើងមើលទៅលើជីវិតរបស់គេហេតុអីបានគេមានម៉េះហេតុអីបានគេរកលុយបានច្រើនម៉េះឬក៏ជីវិតគេជោគជ័យម៉េះថាតើគេទូបានជាមួយនឹងសំណាងឬក៏តើតងជាមួយនឹងភាពចៃដន្យឯមួយចឹងយើងចាប់ផ្ដើមចំណែននឹងជីវិតរបស់គេយើងចាប់ផ្ដើមលក្ខណៈថាចង់ធ្វើដូចគេថាតើនៅពេលដែលយើងគិតអញ្ចឹងយើងបានចាប់ផ្ដើមអីខ្លះអត់ Order filled. ចុះបើសិនក្នុងកែថាគ្នាយើងគិតដូចអីដែលខ្ញុំបាននិយាយមិញហ្នឹងសូមបញ្ឈប់ការគិតរបៀបអញ្ចឹងប៉ុន្តែគឺចាប់ផ្ដើមធ្វើអីមួយបើសិនក្នុងកែថាគ្នាស្រឡាញ់ជាមួយនឹងជំនាញអីមួយឬក៏ស្រឡាញ់ជាមួយនឹងការធ្វើអីមួយសូមធ្វើវាក៏ប៉ុន្តែមិនមែនជារឿងដែលខុសទេសូមធ្វើមួយដែលត្រឹមត្រូវដែលជួយខ្លួនឯងជួយគ្រួសារឬក៏ជួយសង្គមនៅក្នុងសង្គមយើងសពថ្ងៃទៅជាមួយនឹងជំនាញឬក៏ទៅជាមួយនឹងមុខរបរអីក៏អាចជួយឲ្យយើងរកលុយបានដែរវាអាស្រ័យទៅលើកំណត់របស់យើងឯងហើយបើសិនក្នុងកែថាគ្នាយើងទៅគិតថាការយើងមានដូចគេការយើងជោគជ័យដូចគេហើយយើងអត់ធ្វើផងអាហ្នឹងគ្នាយើងដេកគិតដេកសម័យរាប់ឆ្នាំរាប់ខែអញ្ចឹងយល់ល្អគួរតែចាប់ផ្ដើមពីចំណុចទូចទៅកាលពីខ្ញុំអាយុ11 12ឆ្នាំគឺខ្ញុំបានចាប់ផ្ដើមរៀនតងជាមួយនឹងវិស័យ YouTube ជាទៅគឺខ្ញុំចាប់ផ្ដើមពីក្មេងយកហ្មងគឺខ្ញុំចាប់ផ្ដើមរៀនតងជាមួយនឹង soft skill ផ្សេងៗដូចជាតងជាមួយនឹងការកាត់តទៅលើរូបភាពកាត់តវីដេអូតជាមួយនឹងការធ្វើ animation ផ្សេងៗទៅគឺខ្ញុំរៀនតជាមួយនឹង soft skill ទាំងអស់ហ្នឹងបន្ទាប់មកគឺខ្ញុំចាប់ផ្ដើមសិក្សាស្វែងយល់ពីជំនាញផ្សេងៗទៀតរហូតដល់សប្តាហ៍ថ្ងៃហ្នឹងចឹងតជាមួយនឹងភាពជោគជ័យគឺវាចាប់ផ្ដើមចេញពី soft skill ទូចៗទាំងអស់ហ្នឹងគឺវាធ្វើពីទូចទៅធំចឹងបើសិនក្នុងករណីថាគ្នាយើងអត់មានជាមួយនឹងការថាភាពក្លាហាននៅក្នុងការចាប់ផ្ដើមធ្វើអីមួយទេសូមព្យាយាមបណ្ដុះកំណត់ទាំងអស់ហ្នឹងឲ្យវាលក្ខណៈធ្វើវាបានតិចក៏ដោយច្រើនក៏ដោយនិយាយទៅមិនបាច់ចាំធ្វើវារាល់ថ្ងៃឬក៏ធ្វើវាច្រើនដងក្នុងរយៈពេលមួយអាទិត្យឬក៏មួយខែយើងចាប់ផ្ដើមពីមួយអាទិត្យម្ដងមួយអាទិត្យពីរដងឬក៏មួយអាទិត្យបីដងដូចក្នុងការដែលយើងចេះស្វ័យសិក្សា research រៀនទៅជាមួយជំនាញគឺវាមានច្រើនជំនាញណាដូចទៅជាមួយនឹងខាង tech ខាង technology ខាង mechanic ឬក៏ទៅជាមួយនឹងផ្នែក ផ្សេងៗដែលយើងអាច research តាមរយៈអ៊ីនធឺណិតបាននិយាយទៅគឺវាទលំទលាយមែនតើដូចជាទៅជាមួយនឹងវិស័យ trading ជាដើមទៅជាមួយវិស័យ trading គឺវាហានិភ័យគឺវា high risk តិចហើយអញ្ចឹងវាទាមទារឲ្យយើងលក្ខណៈថារៀនយូរឆ្នាំសិក្សាស្វែងយល់វាយូរឆ្នាំប៉ុន្តែគឺខ្ញុំ recommend ឲ្យគ្នាយើងរៀនទៅជាមួយអីដែលយើងស្រឡាញ់អីដែលយើងលក្ខណៈកំពុងធ្វើរាល់ថ្ងៃហ្នឹង improve វាធ្វើវាឲ្យខ្លាំងអ្នកខ្លះគេនិយាយថាទៅជាមួយនឹង multi skill ឬក៏ទៅជាមួយពហុជំនាញច្រើនពេកគឺវាអត់ល្អឯងគឺវាធ្វើទៅគឺវល់ចេះមួយឲ្យចេះច្បាស់និយាយទៅគឺខ្ញុំសុំបកស្រាយជាមួយហ្នឹងអញ្ចឹងបើអាចយើងគួរតែរៀនឲ្យច្រើនចេះឲ្យច្រើនគឺវាល្អបន្ទាប់មកគឺយើងរៀនច្រើនយើងចេះច្រើនហើយយើងចាប់យកជំនាញមួយដែលយើងគិតថាវាត្រូវជាមួយនឹងយើងជាងគេក្នុងចំណោមជំនាញទាំងអស់ហ្នឹងយើងចាប់មួយហ្នឹងជាគោលឲ្យខ្លាំងហ្មងប៉ុន្តែយើងនៅតែចេះជំនាញផ្សេងៗទៀតអញ្ចឹងគឺវាល្អមែនតើអញ្ចឹងដល់ពេលដែលយើងប្រើជាមួយនឹងជំនាញគោលរបស់យើងហ្នឹងគឺវាមានជំនាញជំនាញ soft skill ឬក៏ជំនាញផ្សេងៗហ្នឹងវាចាំជួយយើងពីក្រោយដូចទៅជាមួយរាល់ថ្ងៃហ្នឹងអញ្ចឹងខ្ញុំធ្វើវីដេអូចែកម្លែកចំណេះដឹងជូនទៅកាន់គ្នាយើងខ្ញុំមានជំនាញក្នុងការកាត់តវីដេអូខ្លួនឯងកាត់តទៅជាមួយនឹង poster ខ្លួនឯងឬក៏ទៅជាមួយនឹង thumbnail ខ្លួនឯងនិយាយទៅគឺអត់មានត្រូវការណាគេដើម្បីធ្វើការជួយ support ជាមួយនឹងការងាររបស់ខ្ញុំទេអញ្ចឹងគឺវាជួយឲ្យខ្ញុំចំណេញទៅជាមួយនឹងថវិកាច្រើនខ្លាំងមែនតើនិយាយទៅខ្ញុំអត់តាំងខ្លាចខ្ញុំជាបុគ្គលជោគជ័យឬក៏ខ្ញុំមានលុយច្រើនអីទេក៏ប៉ុន្តែគឺខ្ញុំគ្រាន់តែចង់ចែកម្លែកទៅជាមួយនឹងអីដែលខ្ញុំធ្វើអីដែលវាត្រឹមត្រូវសម្រាប់សង្គមអីដែលវាត្រឹមត្រូវសម្រាប់យើងខ្លួនឯងដើម្បីធ្វើការអភិវឌ្ឍខ្លួនឯងទៅកាន់គ្នាយើងខែពីអីដែលខ្ញុំបានរៀនទៅជាមួយជំនាញផ្សេងៗគឺខ្ញុំមានជាមួយនឹងចំណុចមួយដែលខ្ញុំគួរតែធ្វើសម្រាប់ខ្ញុំឥឡូវហ្នឹងហើយអនាគតទៅជាមួយនឹងការដើរលេងជាដើមការដើរលេងឬក៏ការដែលយើងសប្បាយរាល់ថ្ងៃពេកបើថាយូរម្ដងកន្លះខែឬក៏មួយខែជុំម្ដងគឺវាសែលលុយបានច្រើនដែរត្រូវអត់ចាំបើសិនយើងសែលលុយបានច្រើនយើងយកលុយដែលយើងធៀមក្នុងការចំណាយដើរលេងឯទាំងអស់ហ្នឹងយើងយកវាមកសំទុកហើយយើងបើកជាមួយនឹង business ឬក៏យើងធ្វើឲ្យក្តីសម័យរបស់យើងខ្លាចជាការប៉ັດដូចតទៅជាមួយនឹងការប្រកបអាជីវកម្មទៅជាមួយនឹងការដែលយើងយកវាមកធ្វើការរកស៊ីឬក៏យកលុយបង្កើតលុយគឺវាល្អជាងឬក៏យកលុយដើម្បីធ្វើការ invest ទៅលើចំណេះដឹងទៅជាមួយនឹងជំនាញឬក៏ skill ផ្សេងៗដែលយើងចង់រៀនទៅជាមួយនឹង mechanic ទៅជាមួយនឹងផ្នែកបច្ចេកវិទ្យាឬក៏ទៅជាមួយនឹងផ្នែកអីដែលគេអត់ទាន់មានអ្នកធ្វើនៅក្នុងស្រុកខ្មែរឬក៏នៅក្នុងប្រទេសរបស់យើងអញ្ចឹងយើងគួរតែរៀនទៅជាមួយជំនាញទាំងអស់ហ្នឹងដើម្បីយកមកអភិវឌ្ឍជាមួយនឹងប្រទេសរបស់យើងអភិវឌ្ឍជាមួយនឹង skill របស់យើងឲ្យកាន់តែខ្លាំងក្រោយពីមួយថ្ងៃទៅមួយថ្ងៃជីវិតបណ្ណាគ្នានឹងជោគជ័យនិយាយទៅគឺខ្ញុំអាចចង់ showcase ឬក៏ show ទៅជាមួយនឹងលុយឬក៏អីដែលខ្ញុំមានរាល់ថ្ងៃហ្នឹងឯងគ្រាន់តែខ្ញុំចង់ចែកម្លែកទៅជាមួយអីដែលខ្ញុំធ្វើចង់ឲ្យប្រជាជនកម្ពុជាយើងឬក៏ក្មេងៗជំនាន់ក្រោយ Gen Z Gen Alpha អីហ្នឹងគឺគាត់មានកំណត់មួយក្នុងការចង់រៀននៅសាលាអីទៅរៀនឲ្យខ្លាំងឲ្យចប់ទី12ឲ្យបានលក្ខណៈថានិទេសល្អសិនទៅចាំយើងចាប់ផ្ដើមរៀនជាមួយនឹង soft skill ក៏អត់ហួសពេលដែរឬក៏គ្នាយើងរៀនបតើ
អ្នកគ្នាចាប់ដើមជាមួយនឹងជំនាញ soft skill តើក៏បានដែរក៏ល្អដែរព្រោះថាខ្ញុំចាប់ដើមតាំងពីថ្នាក់ទី6ទី7ហើយខ្ញុំចេះប្រើកុំព្យូទ័រតាំងពីអាយុ5ឆ្នាំអត់និយាយលេងសើចទេអ្នកគ្នាលេង GTA Vice City លេងអីហ្នឹងនិយាយទៅគឺចាប់ដើមពីការលេងហ្គេមឬក៏ការដែលយើងប្រើប្រាស់កុំព្យូទ័រគឺវាអត់ខុសទេការដែលយើងចេះលេងហ្គេមតាមរយៈកុំព្យូទ័រពីក្មេងឬក៏យើងចេះប្រើកុំព្យូទ័រពីក្មេងមើល YouTube មួយហ្នឹងវាមិនអត់ប្រយោជន៍ទេអ្នកខ្លះគេថាក្មេងមើលលក្ខណៈថាកុំព្យូទ័រមួយវាអត់ប្រយោជន៍លុះតែដែលមើលរឿងដែលខុសឬក៏ប្រើប្រាស់វាក្នុងផ្លូវដែលខុសតែបើសិនក្នុងការថាយើងប្រើប្រាស់វាក្នុងផ្លូវល្អដូចទៅជាមួយនឹងការ research ការដែលយើងចេះរៀនអង់គ្លេសតាមរយៈចំណុចទាំងអស់ហ្នឹងឬក៏អ្នកខ្លះទាំងខ្ញុំទាំងគ្នាយើងឯហ្នឹងពេលខ្លះយើងរៀនអង់គ្លេសតាមរយៈរឿងដែលយើងមើលតាមរយៈ game ដែលយើងលេងតាមរយៈអីដែលយើងធ្វើដូចទៅជាមួយនឹងការដែលយើងរៀនជំនាញផ្សេងៗក៏វាអាច include ដល់ការរៀនអង់គ្លេសហ្នឹងគឺតាមរយៈចំណុចទាំងអស់ហ្នឹងដែរអញ្ចឹងខ្ញុំសូមសំណូមពរសូមលើកទឹកចិត្តគ្នាយើងឲ្យសិក្សាស្វែងយល់ឲ្យបានច្រើនរៀនឲ្យចប់ចងចាប់ដើមហើយសិក្សាស្វែងយល់ជាមួយនឹងជំនាញដែលយើងចង់រៀននិយាយទៅយើងត្រូវចេះចាប់យកជំនាញចាប់ skill ឲ្យច្រើនរៀនឲ្យច្រើនតាមដែលអាចធ្វើទៅបានរៀនជំនាញច្រើនគេហៅថាពហុជំនាញបន្ទាប់មកយកអាជំនាញទាំងអស់ហ្នឹងយកមកមើលថាតើជំនាញណាដែលយើងស្រឡាញ់ជាងគេខ្លាំងជាងគេយកមកប្រើប្រាស់ដើម្បីជាឥទ្ធិពលក្នុងការអភិវឌ្ឍជាមួយនឹងខ្លួនឯងហើយបើសិនគ្នាយើងមើលវីដេអូដល់ចប់ជូនពរគ្នាយើងអាចរកលុយបាន 10k per month បាយបាយ